គ្រប់ពេលដែលយើងគិតថាជីវិតយើងសែនលំបាកការពិតទៅនៅមានមនុស្ស ដែលមិនបានញ៉ាំអាហារថ្លៃៗដូចមនុស្សមួយចំនួនប៉ុន្តែនៅខណៈពេលជាមួយគ្នានោះមានមនុស្សជាច្រើនលើលោកនេះដែលមួយថ្ងៃមួយថ្ងៃរកអ្វីហូបសឹងមិនបានការងារក្រុមហ៊ុនដែលយើងត្រូវក្រោកពីព្រលឹមទៅធ្វើរាល់ថ្ងៃយើងរអ៊ូថាពិបាកតែកុំភ្លេចថាមានមនុស្សជាច្រើនសូមត្រឹមមានអ្នកជួលពួកគាត់កាត់ស្មៅ ឬធ្វើការហាលក្តៅពេញមួយថ្ងៃគាត់ក៏សប្បាយចិត្តខ្លាំងព្រោះបានលុយទៅទិញម្ហូបអាហារឲ្យកូននៅផ្ទះបើសម្លឹងមើលឲ្យបានល្អជីវិតយើងមិនវេទនាណាស់ណាទេអាចមានពេលខ្លះបាក់ទឹកចិត្តដោយសារបញ្ហាមួយចំនួនប៉ុន្តែក៏នៅមានមនុស្សពិបាកជាងយើងច្រើនក៏គួរដូច្នេះគួរសប្បាយចិត្ត នឹងឱកាសដែលខ្លួនមានក្នុងជីវិតល្អជាងហត់នឿយអាចសម្រាកបានតែកុំតែដៀលជីវិតខ្លួនឯងពេកអីបាត់ថ្ងៃនេះហត់យប់នេះចូលសម្រាកឲ្យបាត់ហត់ព្រោះស្អែកនៅមានរឿងថ្មីថ្មីឲ្យយើងត្រូវជួបច្រើនទៀតយ៉ាងហោចណាស់យើងនៅមានជីវិតនេះចាត់ទុកថារឿងល្អមួយហើយ